បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺខ្ញុំសូមបង្ហាញសារឡើងវិញជាមួយនឹងមេផើមបាទមេពូជស្អាតបាទនេះបាទនេះខ្ញុំថតឲ្យស៊ីស្មៅសារឡើងវិញបាទស៊ីស្មៅស្អាតណាស់ពុកម៉ែបងប្អូនបាទចង់និយាយថាធនីកោស្មៅបាទមិនមែនជាកោដែលយកមកពីកសិដ្ឋានឲ្យចំណីតំស្អាតនោះទេបាទចឹងនិយាយសួរក្នុងការមើលថែបាទពុកម៉ែបងប្អូនបាទមេសម្បល់ថ្នោតបាទសម្បល់ថ្នោតបាទប្រាថ្នោតបាទបាទនេះគឺជាការស៊ីស្មៅបាទបង្ហាញនៃការស៊ីស្មៅបាទចឹងគឺជាប្រភេទពូជបាទ Indo-Brazil ពុកម៉ែបងប្អូនបាទប្រភេទពូជ Indo-Brazil ក៏ប៉ុន្តែយើងដាក់បា5ម៉ាន់បាទយើងដាក់បា5ម៉ាន់បាទជាប្រភេទបា5ម៉ាន់ពុកម៉ែបងប្អូនបាទបាទឥឡូវនេះគឺខ្ញុំបាទចង់ឲ្យឈោបាទឈោធម្មជាតិស្អាតបាទមិនមែនចង់ទាញទៅលើអីទេបាទនេះគឺបាទឈោឆ្ងក់កក្បាលស្អាតបាទពុកម៉ែបងប្អូនបាទត្រួយបូកក៏គួសមបាទត្រួយបូកវាក៏គួសមបាទហើយបាទធ្លាក់សំបុកពោះកូនឲ្យពុកម៉ែបងប្អូនបាទនេះបាទក្រាស់ស្អាតរៀងតកៀកពីក្រោយបាទខ្លួនវែងល្អគួសមបាទពុកម៉ែបងប្អូនបាទឈោអឺតឆ្ងក់ស្អាតបាទពុកម៉ែបងប្អូនសម្រាប់មេពូជបាទសម្រាប់មេពូជបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍ជាមួយមេពូជមួយនេះបាទសូមតេតោមកខ្ញុំបាទផ្ទាល់តាមលេខទូរស័ព្ទខ្ញុំដាក់លេខទូរស័ព្ទនៅចំណងជើងវីដេអូបាទពុកម៉ែបងប្អូនហើយខ្ញុំសូមបញ្ជាក់បាទទីតាំងបាទទីតាំងគឺនៅខេត្តបន្ទាយមានជ័យបាទខេត្តបន្ទាយមានជ័យហើយខាងខ្ញុំក៏មានសេវាបាទដាក់ទញ្ជូនបាទគោ25ខេត្តក្រុងផងដែរបាទពីជ័យដានថៃបាទចឹងពីជ័យដានថៃទៅ25ខេត្តក្រុងបាទពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនមិនបាច់បារម្ភពីការដឹកជញ្ជូនទេបាទពុកម៉ែបងប្អូនបាទអញ្ចឹងឥឡូវគឺខ្ញុំបង្ហាញបាបាទនេះជាបា CY096 បាទជាបាកំពុងល្បីក្នុងប្រទេសថៃបាទកំពុងពេញនិយមមែនទែនបាទ CY096 នេះបាទបាទឥឡូវគឺបាទខ្ញុំថតរូបមេបាទហើយខ្ញុំសូមបញ្ជាក់ផងដែរបាទរលវីដេអូរបស់ខ្ញុំបាទបាទដែលមានលេខបាទលេខទូរស័ព្ទនៅលើចំណងជើងវីដេអូគឺមានន័យថាគោរបស់ខ្ញុំបាទហ្នឹងគឺបាទអត់ទាន់លក់ដាច់ទេប៉ុន្តែដែលឡាច់បើសិនជាខ្ញុំលើកលេខទូរស័ព្ទនៅលើចំណងជើងវីដេអូហើយគឺមានន័យថាគោរបស់ខ្ញុំហ្នឹងលក់ដាច់ហើយបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំសូមអត្ថាធិប្បាយតែប៉ុណ្ណេះបាទសូមអរគុណច្រើនចំពោះការទស្សនាវីដេអូហើយក៏សូមអធិស្ស្រ័យរលកំហុសឆ្គងបាទក្នុងការអត្ថាធិប្បាយបាទបាទអញ្ចឹងសូមជូនពរពុកម៉ែបងប្អូនបាទហើយរួចផុតពីជំងឺ COVID-19 ហើយក៏ដូចជាការរស់ស៊ីទទួលទានមានបានហើយនឹងមានសុខភាពល្អបាទហើយក៏ជោគជ័យបាទជោគជ័យក្នុងវិស័យចិញ្ចឹមគោផងដែរបាទសូមអរគុណច្រើនបាទសូមជម្រាបលាបាទ